ជម្រាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់ថ្ងៃនេះនាំពុកម៉ែបងប្អូនទៅមើលឆ្នេរនៅដងប្រៃកំពតណាឆ្នេរនេះគេទៅបច្ចាក់ថ្មីចាក់សាច់ថ្មីច្រើនណាហើយកន្លែងគេលក់ដូរពេលល្ងាចអូយស្រស់ស្រាយមែនតែនត្មងឆ្នេរគេទៅបច្ចាក់ថ្មីឯងហើយទេសភាពក៏ស្អាតហើយអ្នកមកលេងក៏ច្រើនដែរបើបងប្អូនអត់ដែរមកលេងម្ដងដឹងតែសុបាយហ្មងស្លាស់មុខស្លាស់មាត់មើលគេមើលឯងណាអូយពេលល្ងាចមនុស្សម្នាច្រើនមែនតែនហើយនេះប៉ាប៉ានាំមកអូយនេះអង្គុយរីឡាក់ជាមួយ family មកលេងឆ្នេរដងព្រែកកំពតមើលកូនខេលីគេញ៉ាំនំប៉័ងគៀបតែញ៉ាំនំប៉័ងគៀបពីកំពតមកអង្គុយញ៉ាំនៅកន្លែងហ្នឹងហ្មងអូដេកសាច់គេលងសោស្គូសអូយមើលពីអ្នកមីងក្មួយគេនេះធ្វើអីអូយញ៉ាំប្រហិតផាត់គេក៏ឆ្ងាញ់ដែរបងអូនផាត់គេនេះអត់សូវមានម្សៅទេឆ្ងាញ់រីខមមិនថាកន្លែងហ្នឹងមហូបគាត់ធ្វើខនបាឆ្ងាញ់ហើយតម្លៃធូរថ្លៃឯងហើយម៉ាក់ម៉ាក់បានដើរលេងនៅមាត់ដកឆ្នេរជាមួយនឹងសរុតាអើយសរុតាគាត់សប្បាយចិត្តគាត់ដែរបានមកស្លាស់មុខស្លាស់មាត់ហ្នឹងហើយអូយមើលព្រះអាទិត្យរៀបលិចហើយរត់ស្អាតទៀតដើរទៅដើរមកមើលទេសភាពអួយមើលជាចេសនាគេញ៉ាំផាត់ហើយញ៉ាំម្ដង3-4ចកាក់ហ្មងគេចេញ៉ាំយកឡើងគីឡូហ្មងចេហ្នឹងអត់បានទេអរគុណបាយបាយ